ទូមកមកណាបងបងកាន់ជាមួយដែរបីទូទៅទៅបងចាំមើលឡានមេ07គាត់មកគាត់មកមើលបងហើយបើអញ្ចឹងមកឲ្យទូចេញចេញទៅយកហ្មងបងទៅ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 មែនតែឡើយបងជាប់ឡានខ្ញុំទៅជាប់លើខ្ញុំមួយដែររួចហើយបងយកមួយហ្នឹងបាទបាទបងហើយបងតាមមើលទៅវិញហើយទៅបានទៅទៅហើយមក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 យកអរតែចាប់មកមកមកបាទបាទចាប់ទៅមកបងបងអូនទៅមួយហ្នឹងម៉ែគប់កាន់គាត់ហ្នឹងគប់កាន់គាត់ហ្នឹងបាញ់អាចចូលទេបាញ់អាបាញ់អានោះឲ្យដាច់ឲ្យអូសយោចូលក្នុងហ្នឹងទៅបាញ់អាហ្នឹងឲ្យដាច់ទៅទៅទៅតាមមកទៅតាមមកអូសចូលទៅក្នុងហ្មងអាហ្នឹងដាច់ឲ្យអូសចូលទៅក្នុងហ្មងឲ្យបងកាន់ជាមួយទៅទៅទៅបងកាន់ជាមួយចេញយកទឹកមកបងតាមទៅបាទហើយប្រិមិត្តឥឡូវនេះខាងកម្លាំងសមត្ថកិច្ចជំនាញពាក់ព័ន្ធលោកកំពុងតែធ្វើការអន្តរាគមន៍មកយ៉ាងយកចិត្តទុកដាក់តែម្ដងជុំវិញករណីអគ្គិភ័យដែលបានដាច់ឆេះរោងចក្របារីនេះផ្ទាល់តែម្ដងបាទព្រោះឥឡូវនេះយើងចូលអត់ដល់ក្នុងទេហើយយើងមើលតាមស្ថានភាពគឺដំបូលនោះគឺបាក់ស្រុតចុះមកខាងក្រោមមកហើយក្របដណ្ដប់ពាក់កណ្ដាលបាទតែម្ដងបាទដូច្នេះទៅកម្លាំងសមត្ថកិច្ចជំនាញរបស់យើងពិបាកនៅក្នុងការបាញ់តោចូលមែនតើបាទព្រោះដោយសារតែដំបូលក្របពីលើអស់ហើយបាទបាក់ចុះមកខាងក្រោមមកហើយសមត្ថកិច្ចយើងបានធ្វើការបាញ់ទុកកុំឲ្យមានការរៀបដាលបាទ
រៀបដាលទៅដល់ផ្នែកផ្សេងទៀតនៃឃ្លាំងដែលនៅក្បែរនឹងទីតាំងហ្នឹងតែម្ដងបាទប្រិញ្ញមិត្តទីតាំងនៃជនបាទយើងឃើញថាស្ថានភាពទីតាំងគឺស្ថិតនៅជិតនឹងវត្តពធាតដែលស្ថិតនៅក្នុងសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញបាទឥឡូវនេះរថយន្តពលរដ្ឋគីភ័យរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរបស់យើងជាច្រើនគ្រឿងកំពុងតែឈ្មោះមកកាន់ទីតាំងនៃករណីអគីភ័យខាងលើនេះផ្ទាល់តែម្ដងមកប្រិញ្ញមិត្តទូទាំងសនិច្ចជនបាទហើយដើមចោមដែលបណ្ដាឲ្យមានករណីអគីភ័យខាងលើនេះគឺយើងមិនទាន់អាចធ្វើការជម្រាបជូនឲ្យបានលម្អិតនៅឡើយទេថាបណ្ដាមកពីមូលហេតុអ្វីបាទទើបបង្កឲ្យមានគ្រោះអគីភ័យកើតឡើងបែបនេះផងដែរបាទប្រិញ្ញមិត្តទូទាំងសនិច្ចជនបាទនេះគឺជាទស្សនវិជ្ជាទាំងស្រុងដែលក្រុមការងាររបស់ការឡាយនគរបាលបង្ការវិលទី20នឹងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរបស់យើងកំពុងតែធ្វើការផ្សាយផ្ទាល់ក៏ដូចជាកំពុងតែប្រតិបត្តិការអន្តរាគមន៍ទប់ស្កាត់នៅករណីអគិភ័យដែលបានឆាបឆេះនេះផងដែរបាទប្រិញ្ញមិត្តទូតសនិច្ចជនបាទយើងឃើញហើយថាអណ្ដាតភ្លើងឡើងប្រហមរងាលតែម្ដងទោះបីជាយ៉ាងណាក៏ខាងកម្លាំងសមត្ថកិច្ចជំនាញពាក់ព័ន្ធរបស់យើងលោកនៅតែបន្តយកចិត្តទុកដាក់ខ្ពស់នៅក្នុងការបាញ់ទឹកទប់ស្កាត់បាទមិនឲ្យមានអគិភ័យនេះឆ្លងរាលដាលទៅដល់ផ្នែកផ្សេងផ្សេងទៀតនៃរោងចក្រនោះទេបាទខ្ញុំបានក៏សូមបញ្ជាក់ផងដែរថាក្រោយពីទទួលបានព័ត៌មាននេះភ្លាមភ្លាមគឺលោកវរៈស្នេហ៍ឯកព្រំយតដែលជានាយកាលឡៃនគរបាលបង្ការលើអគិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានធ្វើការបញ្ជាមករថយន្តពលរដ្ឋអគិភ័យប្រចាំការនៅក្នុងគោដៅសាលាខណ្ឌដង្កោឲ្យចេញអន្តរាគមន៍ភ្លាមៗចំនួន2គ្រឿងដោយនៅក្នុងនោះមានការសហការជាមួយនឹងរថយន្តពលរដ្ឋអគិភ័យរបស់ក្រុមហ៊ុនស្រាបៀកម្ពុជាចំនួន1គ្រឿងទៀតគឺសរុបទាំងអស់3គ្រឿងមកកាន់ទីតាំងកន្លែងកើតហេតុនៅពេលដែលកម្លាំងសមត្ថកិច្ចជំនាញការឡាយនគរបាលបង្ការពលរដ្ឋអគិភ័យដែលប្រចាំការនៅក្នុងទីតាំងខណ្ឌដង្កោលោកមកដល់ចំណុចទីតាំងកន្លែងកើតហេតុឃើញស្ថានភាពឆេះធំគឺលោកបានស្នើសុំទៅប្រធានការឡាយបាទដើម្បីសុំជំនួយគ្រប់គោលដៅបន្ថែមឲ្យឈ្មោះមកកាន់ទីតាំងកន្លែងកើតហេតុដើម្បីធ្វើការបាញ់ទឹកអន្តរាគមន៍ជាក់ស្ដែងនៅពេលនេះគឺរថយន្តគ្រប់បណ្ដាគោលដៅទាំងអស់នៅក្នុងរាជធានីភ្នំពេញបានមកដល់ទីតាំងកន្លែងកើតហេតុផងដែរមានខណ្ឌសែនសុខខណ្ឌពោធិ៍សែនជ័យខណ្ឌឫស្សីកែវខណ្ឌទួលគោកនិងមុខវត្តបទុមត័យនិងរថយន្តរបស់ស្កាឡៃនគរបាលបង្ការវិរៈគីភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញក៏បានចេញមកដល់ទីតាំងកន្លែងកើតហេតុនេះផងដែរដែលប្រតិបត្តិការខាងលើនេះគឺមានការដឹកនាំដោយផ្ទាល់ពីលោកវរៈស្នេហ៍ឯកព្រំយតដែលជានាយកាឡៃនគរបាលបង្ការវិរៈគីភ័យនាយកាឡៃនគរបាលបង្ការវិរៈគីភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដោយទទួលបានប័ណ្ណបញ្ជាដ៏ខ្ពង់ខ្ពស់របស់អាយអាដាមម្ដំសនីឯកជួនរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញបានដាក់ប័ណ្ណបញ្ជាមកកាន់លោកព្រះសនីឯកព្រំយតដែលជានាយកាឡៃឲ្យធ្វើការចេញរថយន្តឲ្យបានច្រើនដើម្បីគ្រប់គ្រងស្ថានភាពនេះមិនឲ្យមានការឆ្លងរីករាលដាលទៅដល់ផ្នែកផ្សេងទៀតនៃរោងចក្រផងដែរបាទយើងឃើញហើយថាស្ថានភាពជាក់ស្ដែងនៅត្រង់ចំណុចនឹងទីតាំងកន្លែងកើតហេតុដោយពុកម៉ែបងប្អូនបានឃើញចឹងថារោងចក្រនេះគឺត្រូវបានអគិភ័យលេបត្របាក់អស់ទាំងស្រុងហើយបាទហើយឥឡូវនេះខាងកម្លាំងសមត្ថកិច្ចជំនាញយើងលោកកំពុងតែធ្វើការទប់ជុំវិញឃ្លាំងនេះកុំឲ្យមានការ
ឆ្លងរាតាទៅដល់ឃ្លាំងផ្សេងទៀតដែលនៅជាប់នឹងទីតាំងដែលឆេះនេះផ្ទាល់តែម្ដងបាទហើយឃើញហើយថាស្ថានភាពដំបូលឃ្លាំងដំបូលរោងចក្រគឺបានបាក់ស្រុតចុះមកចំពាក់កណ្ដាលរោងចក្រហើយហើយសមត្ថកិច្ចរបស់យើងគឺមិនទាន់អាចធ្វើការចូលទៅកាន់ខាងក្នុងបានទេដោយអ្វីដែលទូតទស្សនវិកជនបានទស្សនានៅក្នុងការផ្សាយផ្ទាល់របស់ភេកការឡៃនគរបាលបង្ការលើអគិភ័យដូចអ្វីដែលឃើញជាក់ស្ដែងនេះផងដែរបាទហើយយើងឃើញហើយបាទគឺអត្តបោគឺបានបាក់ក្របហើយហើយសមត្ថកិច្ចចូលអត់ដល់ក្នុងទេបាទចូលអត់ដល់ក្នុងទេបាទចូលអត់ដល់ក្នុងទេហើយក្នុងទីតាំងឆេះគឺផ្ទុកដោយសារធាតុងាយឆាបឆេះហើយសមត្ថកិច្ចជំនាញក៏បានប្រើប្រាស់នៅម្សៅសាប៊ូដើម្បីធ្វើការបាញ់ពន្លត់អស់ផងដែរបាទទូតទស្សនវិកជនខ្ញុំបាទសូមជម្រាបជូនទូតទស្សនវិកជនឲ្យបានជ្រាបថាបាទទីតាំងកន្លែងឆាតឆេះនេះគឺស្ថិតនៅក្នុងសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញបាទនេះវត្តមានរបស់លោកវរៈស្នេហ៍ឯកព្រំយតបាទអាចារ្យនាយកាឡៃនគរបាលបង្ការពលរដ្ឋអគិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកកំពុងតែដឹកនាំបញ្ជាបាទដោយផ្ទាល់នៅត្រង់ចំណុចនឹងទីតាំងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងបាទប្រិយមិត្តទូតសន្តិជនបាទយើងឃើញហើយនេះបាទយើងឃើញហើយបាទហើយលោករដ្ឋនាយឯកព្រំយតលោកកំពុងតែធ្វើការបញ្ជាកម្លាំងបាទជំនាញបាទឲ្យរថយន្តណាអស់ទឹកឲ្យធ្វើការចេញទៅយកទឹកភ្លាមភ្លាមបាទបាទយើងឃើញហើយទូតអនុជនបាទឥឡូវនេះកម្លាំងជំនាញពាក់ព័ន្ធគ្រប់គោដៅបាទលោកកំពុងតែធ្វើការរិះរកវិធីដើម្បីចូលទៅកាន់ទីតាំងខាងក្នុងបាទព្រោះដោយសារតែចូលអត់បានទេដោយទូតអនុជនឃើញអញ្ចឹងគឺចូលអត់បានទេបាទចូលអត់ចោះទេបាទព្រោះដោយសារតែទីតាំងឆេះគឺបានគ្របដណ្ដប់អស់ហើយហើយយើងរកតែផ្លូវចូលអត់បានទេបាទឥឡូវនេះខាងកម្លាំងសមត្ថកិច្ចជំនាញលោកកំពុងតែធ្វើការរកវិធីបាទដើម្បីកាយសម្ភារៈចេញមកចំហៀងហើយធ្វើការលុកចូលបាទបាទយើងឃើញហើយនេះគឺជាទស្សនវិជ្ជាទាំងស្រុងបាទហើយខ្ញុំបាទក៏សូមជម្រាបជូនទូទាំងអនិកជនថាករណីអគិភ័យខាងលើនេះគឺកើតឡើងគឺនៅក្នុងសង្កាត់រលួសបាទខណ្ឌដង្កោរាជធានីភ្នំពេញបាទគឺនៅក្បែរនឹងវត្តពធាតផ្ទាល់តែម្ដងបាទប្រិមត្តទូទស្សនិកជនបាទឥឡូវនេះរថយន្តដែលអស់ទឹកគឺចេញទៅយកទឹកបាទរថយន្តដែលមានទឹកគឺបញ្ចូលមកកាន់ទីតាំងនេះជាបន្តទៀតបាទប្រិមត្តទូទស្សនិកជនបាទទូទស្សនិកជនបាទយើងឃើញហើយថាករណីអគិភ័យគឺមាន2ថ្ងៃហើយបាទម្សិលមិញពេលព្រឹកគឺនៅឯសង្កាត់គោករការខណ្ឌព្រែកភ្នៅគឺឆេះឃ្លាំងបាទហើយឥឡូវនេះឆេះរោងចក្របារីមកកន្លែងទៀតនៅក្នុងសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញដូច្នេះហើយសូមពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់បាទគឺមានការប្រុងប្រយ័ត្នខ្ពស់បាទចំពោះករណីអគិភ័យបាទព្រោះដោយសារតែអគិភ័យគឺកាលណាដែលមានការឆាតឆេះទៅគឺធ្វើឲ្យឆាប់ឆេះលឿនហើយដូច្នេះហើយសូមបងប្អូនប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទរោងចក្រខាងក្រោយអាចចូលបានបងហ្នឹងហើយអូន
សមាជិកយើងគាត់បានរុញទៅខាងក្រោយហើយយើងចែកគ្នាជា3មុំខាងមុខរោងចក្រនិងខាងក្រោយរោងចក្រនិងចំហៀងរោងចក្រដែរនៅក្បែរនឹងរោងចក្រដែរឆេះបាទគឺបានបែងចែកកម្លាំងគ្នាធ្វើដើម្បីទប់មិនឲ្យមានការរៀបដាទៅដល់ផ្នែកផ្សេងទៀតនៃរោងចក្រផ្សេងផ្សេងបាទអរគុណច្រើនអូនសម្រាប់ការខមមិនបាទហើយយើងឃើញហើយនេះគឺជាទស្សនវិជ្ជារបស់កងកម្លាំងសមាជិកជំនាញដែរលោកកំពុងតែប្រតិបត្តិការបាញ់ទឹកការទប់ស្កាត់បាទយ៉ាងយកចិត្តទុកដាក់បំផុតតែម្ដងជុំវិញករណីអគ្គីភ័យដែលបានឆាបឆេះរោងចក្របារីនេះតរតែម្ដងបាទហើយយើងអត់ដឹងថារោងចក្រមានឈ្មោះអីទេគ្រាន់តែយើងទទួលបានថាជារោងចក្របារីបាទជារោងចក្របារីបាទរោងចក្របារីឥឡូវនេះខាងរថយន្តពលរដ្ឋអគ្គីភ័យរបស់យើងបាទទីបានប្រើប្រាស់នៅមជ្ឈបាយជាច្រើនបាទមានទាំងពពុះសប៊ូបាទមានទាំងស្អីស្អីនោះគឺប្រើប្រាស់អស់ហើយបាទគឺប្រើប្រាស់ឲ្យអស់លទ្ធភាពដើម្បីធ្វើការបាញ់ពន្លត់បាទហើយស្ថានភាពឆៃយើងឃើញថាជាទ្រុងទ្រេកធំបាទទ្រុងទ្រេកធំដែលរោងចក្រខាងលើនេះផ្ទុកទៅដោយសារធាតុងាយដែលឆាបឆេះបាទផ្ទុកដោយសារធាតុងាយឆាបឆេះហើយសមាជិកចំនួនជាពាន់លោកកំពុងតែអន្តរាគមន៍បាទយ៉ាងយកចិត្តទុកដាក់គួរមែនតើឥឡូវនេះគឺអស់ទឹកហើយអស់ទឹកគឺត្រូវឲ្យរថយន្តដែលមានទឹកចូលអស់ទឹកគឺចេញទៅខាងក្រៅដើម្បីធ្វើការទៅយកទឹកបាទហើយសូមបងប្អូនមជ្ឈមណ្ឌលដែលធ្វើដំណើរតាមដងផ្លូវបើសិនជាឃើញរថយន្តមនុស្សអគ្គីភ័យបើកសារ៉ែរត់លើដងផ្លូវអីសូមបងប្អូនមជ្ឈមណ្ឌលមេត្តាអែបស្ដាំដៃទាំងអស់គ្នាបាទអែបស្ដាំដៃទាំងអស់គ្នាដើម្បីផ្ដល់សិទ្ធិអធិភាពឲ្យរថយន្តមនុស្សអគ្គីភ័យបាទធ្វើដំណើរទៅយកទឹកក៏ដូចជាធ្វើដំណើរមកទីតាំងឆេះឲ្យបានលឿនលឿនដើម្បីទប់ស្កាត់ករណីអគ្គិភ័យខាងលើនេះផងដែរបាទហើយចំពោះបងប្អូនប្រជាពលរដ្ឋដែលគាត់បានលឺសូរសារ៉ែរថយន្តទឹកហើយនឹងសូមមេត្តាអែបស្ដាំផងបាទកុំមានការបើកពីមុខក៏ដូចជាធ្វើការមិនព្រមជៀសអែបស្ដាំបាទព្រោះកន្លងមកយើងឃើញហើយថាកន្លងមកពេលដែលរថយន្តរថអគ្គិភ័យធ្វើការចេញអន្តរាគមម្ដងម្ដងគឺបងប្អូនប្រជាពលរដ្ឋរបស់យើងមួយចំនួនតូចគឺគាត់មិនទាន់យល់ដឹងអំពីសិទ្ធិអត្ថិភាពនៅក្នុងការប្រើប្រាស់ផ្លូវនោះទេបាទគាត់អត់ទាន់យល់ទេបាទសរ៉ែនឡានទឹករត់ពីក្រោយគាត់ហើយគាត់អត់ជៀសទៀតបាទឡានទឹកក្ប្លែគាត់ព្រមជៀសទៀតបាទគាត់ឲ្យឡានទឹកជៀសគាត់វិញដូច្នេះអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាយកចិត្តទុកដាក់មែនទែនចំពោះការប្រើប្រាស់ផ្លូវជាពិសេសហ្នឹងគឺសិទ្ធិអត្ថិភាពបាទមិនថាតែរថយន្តទឹកឬទេរថយន្តពេទ្យរថយន្តប៉ូលីសលុះត្រាតែមានការសំខាន់ទើបបងបងកងកម្លាំងរបស់យើងគាត់បានបើកនៅសេរីដើម្បីសុំផ្លូវដើម្បីបំពេញបេសកកម្មឲ្យបានទាន់ពេលទាន់វេលាបាទហើយបើសិនជាបងប្អូនឮហើយមិនព្រមជៀសមិនព្រមអេបទេបាទនៅតែបើកនៅពីមុខរថយន្តអញ្ចឹងធ្វើឲ្យការទៅជួយអន្តរាគមន៍ហ្នឹងវាមានការខកខានបាទការខកខានព្រោះដោយសារតែយើងដឹងស្រាប់ហើយថាកាលណាតែយើងអត់បានអេវាបង្កឲ្យយឺតយ៉ាវបាទសូម្បីតែ6វិនាទីក៏មានហានិភ័យខ្ពស់ផងដែរបាទយើងឃើញហើយបាទបាទដូចអ្វីទូទះដូចបងប្អូនទូទះសកម្មជនឃើញស្ដាប់ហើយថាអណ្ដាតភ្លើងនៅតែក្រហមល្ងាតែម្ដងគឺឆេះនៅចំកណ្ដាលនៃរោងចក្របាទគឺយើងចូលអត់ទាន់ចោះទេបាទប្រិមិត្តទូទះសនិកជនអើយបាទគឺយើងអត់ទាន់ចូលអត់ទាន់ចោះទេបាទគឺយើងបានត្រឹមតែបាញ់ទប់ស្កាត់ផ្នែកខាងមុខផ្នែកចំហៀងនិងផ្នែកខាងក្រោយដោយឡែក
កតាលគឺយើងចូលអត់ទាន់ចោះទេហើយស្ថានភាពដំបូលនៃរោងចក្រក៏មានការស្រុតបាទគឺទុនដៃហ្នឹងគឺទុនកាលណាដែលត្រូវភ្លើងខ្លាំងគឺដៃហ្នឹងទុនហើយបាទទុនមិនណាឲ្យដៃហ្នឹងបាក់ត្រេតចូលទៅខាងកណ្ដាលបាទហើយយើងចូលក៏អត់ចោះទៀតផ្លូវគឺមានការបិទផ្លូវចិត្តឆឹងដែរម្ដងបាទគឺយើងបានឈរត្រឹមខាងមុខបាញ់ទឹកទេឥឡូវឡានក៏បានអស់ទឹកក៏បានឲ្យធ្វើការចេញទៅយកទឹកហើយជាបន្តបាទបាទឥឡូវយើងបាទឥឡូវនេះបើតាមបញ្ជារបស់លោកវគ្គសនីឯកព្រំយតនាយកាឡៃលោកបានធ្វើការឲ្យមន្ត្រីជំនាញដែលបលុតនេះធ្វើការបាញ់ទឹកបាទផ្ដាច់មុខនឹងតែម្ដងបាទដើម្បីបាញ់បណ្ដាកាយបណ្ដាដើម្បីបើកផ្លូវឲ្យកម្លាំងចូលឲ្យដល់ទីតាំងកន្លែងឆេះនឹងតែម្ដងដើម្បីធ្វើការទប់ស្កាត់បាទក៏ដូចជាធ្វើការបាញ់ឲ្យរលត់បាទកាលណាដែលយើងនៅតែអេអង្គយូវាធ្វើឲ្យមានការបាទមានការយឺតយ៉ាវបាទគឺប្រើប្រាស់កម្លាំងកាន់តែច្រើនឥឡូវនេះលោកវរៈនៃឯព្រំយន់លោកបានប្រើយុទ្ធសាស្ត្របាទឲ្យធ្វើការកាយបណ្ដាបាញ់បណ្ដាកាយបណ្ដាបាញ់បណ្ដាបាទដើម្បីឲ្យឆាប់រលត់និងធ្វើការដកកម្លាំងចេញទៅវិញបាទឥឡូវនេះនេះគឺជាទស្សនវិជ្ជានៅត្រង់ចំណុចនឹងទីតាំងកន្លែងកានហេតុតែម្ដងខ្ញុំបាទក៏សូមជម្រាបជូនទស្សនិកជនផងដែរថាករណីអគ្គិភ័យឆាបឆេះរោងចក្រខាងលើនេះគឺស្ថិតនៅក្នុងសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញគឺនៅក្បែរនឹងគឺនៅច្រកចូលវត្តពុទ្ធតតែម្ដងបាទគឺនៅច្រកចូលផ្លូវវត្តពុទ្ធតតែម្ដងបាទព្រៃមិត្តទស្សនិកជនមានមនុស្សនៅខាងក្នុងអត់មានទេអូនអត់មានទេអត់មានមនុស្សនៅខាងក្នុងនឹងទេបាទគឺហើយយើងមកដល់ហ្នឹងគឺអណ្ដាតភ្លើងឆាបឆេះយ៉ាងសន្ធោសន្ធៅបាត់ទៅហើយបាទហើយមន្ត្រីជំនាញលោកក៏បានធ្វើការបែងចែកខាងមុខខាងក្រោយនឹងកដាលដើម្បីទប់ស្កាត់បាទមិនឲ្យអាគីភ័យនេះឆ្លងរាលដាលជាបន្តទៀតនោះទេបាទឥឡូវនេះបាទឥឡូវនេះខាងសមាគមយើងកំពុងតែធ្វើការបាញ់ទឹកចូលទៅទៀតហើយបាទដើម្បីធ្វើការបាញ់បដាច់មុខបាទបាទឥឡូវនេះលោករតនឯកព្រំយតដែលជានាយកាឡៃលោកកំពុងតែធ្វើការស្វែងរកបាទផ្លូវបាទដើម្បីប្រើយុទ្ធវិធីដើម្បីចូលទៅកាន់ទីតាំងខាងក្នុងបាទនេះគឺជាវត្តមានរបស់លោករតនឯកបាទព្រំយតបាទដែលជានាយកាឡៃបាទអាចជានាយកាឡៃលោកកំពុងតែធ្វើការបញ្ជាកម្លាំងបាទយ៉ាងយកចិត្តទុកដាក់បំផុតទៅជំរុញករណីអគ្គីភ័យខាងលើនេះផងដែរបាទឥឡូវនេះបាទលោកប្រធានឯកព្រំយ៉ាត់ព្រំយ៉តបាទលោកកំពុងដែរបញ្ជាដឹកនាំកម្លាំងបាទយ៉ាងយកចិត្តទុកដាក់បំផុតជុំវិញករណីអគ្គិភ័យដែលបានឆាបឆេះនេះផងដែរបាទប្រិញ្ញមទូតសន្តិការជនបាទយើងឃើញហើយនេះគឺជាអតិថិភាពទាំងស្រុងនៅត្រង់ចំណុចនឹងទីតាំងកន្លែងខាត់ខែនេះតោះតែម្ដងបាទ